ពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកកាន់ channel នាងខ្ញុំម្ដងទៀតហើយថ្ងៃនេះនាងខ្ញុំនៅខេត្តស្ទឹងត្រែងឥឡូវយើងចូលនៅផ្សារស្ទឹងត្រែងយើងញ៉ាំអាហារពេលព្រឹក Hello guys, how are you everyone? Welcome to Sarana Traveling. Today I'm gonna bring you to the waterfall, like we call it Mud Waterfall. Now we are at the Stung Treng province. Yeah, it's like a long journey to come to this place, but really amazing, beautiful waterfall. Okay, let's go with me. But this now we gonna having breakfast at the Stung Treng market. All of us gonna have breakfast first, and then we gonna carry on the journey.Okay, let's go. សាស្ត្រមហាពេលព្រឹកសិនបន្តទៀតហើយនឹងបន្តដំណើរទៅគេហៅថាទឹកជ្រោះព្រះនិមិត្តឬក៏ហៅថាទឹកជ្រោះសុភមិត្តចាពុកម៉ែបងប្អូនដែលអញ្ជើញមកទេរៀងឆ្ងាយបន្តិចព្រោះការធ្វើដំណើររបស់យើងឆ្លងកាត់ឡើងប្រហែលខេត្តមកគឺយើងចេញពីភ្នំពេញមកយើងកាត់ខេត្តកំពង់ចាមបន្ទាប់មកទៀតកាត់ខេត្តកញ្ចេះឥឡូវមកដល់ខេត្តស្ទឹងត្រែងចាទៅជ្រោះព្រះនិមិត្តហ្នឹងគឺស្ថិតនៅក្នុងខេត្តព្រះវិហារទេចាប៉ុន្តែបើយើងធ្វើដំណើរពីខេត្តស្ទឹងត្រែងទៅតែ60គីឡូម៉ែត្រទេតែបើយើងធ្វើដំណើរពីខេត្តព្រះវិហារមានចម្ងាយដល់ទៅ100គីឡូម៉ែត្រដល់ឥឡូវនាងខ្ញុំកំពុងតែចេញដំណើរទៅហើយណាពុកម៉ែបងប្អូនតោះយើងទៅជួបគ្នានៅទីនោះ Hello guys, now we arrive at the Pranimut waterfall. The meaning of the Pranimut waterfall is mean that created by universe.Really amazing about the stone that the water flow from the stone is so different, you know, like I will feel wonder. It's like something strange about this. Yeah, it's really natural and beautiful. I have seen the Chinese movie, but it just a studio.You come here, you can see the amazing view from the waterfall. This called the waterfall, Pranimut waterfall. Yeah. ចាពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះមកដល់ហើយមើលពីខាងក្រោយដែលយើងខ្ញុំកំពុងតែថតនេះមើលទៅស្អាតមែនទែនទឹកជ្រោះហ្នឹងដូចជានៅក្នុងរឿងចិនរឿង Hollywood studio អញ្ចឹងហើយនាងខ្ញុំមានអារម្មណ៍ថាភ្ញាក់ផ្អើលមែនទែនដែលស្រុកខ្មែរយើងគឺមានទឹកជ្រោះស្រស់ស្អាតបែបនេះព្រោះនាងខ្ញុំធ្លាប់នៅឃើញនៅកុន Hollywood ហើយក៏ដូចជាក្នុងរឿងចិនភាគចិនដែលគេលេងអំពីទឹកជ្រោះហ្នឹងតាមពិតគេថតនៅក្នុងជា studio ទេវាមិនធម្មជាតិទេប៉ុន្តែស្រុកខ្មែរយើងជ្រោះព្រះនិមិត្តគឺធម្មជាតិពិតៗតែម្ដងពុកម៉ែបងប្អូនអញ្ជើញមកនេះកន្លែងនេះអូយអស្ចារ្យមែនទែននាងខ្ញុំមើលទៅនាងខ្ញុំធ្លាប់តែឃើញនៅក្នុងចម្រៀង Hollywood ចម្រៀងWestern ចម្រៀង Hollywood គឺគេដាក់មកអញ្ចឹងខ្ញុំមិននឹកស្មានថាស្រុកខ្មែរយើងស្អាតផ្លោះប៉ុណ្្នឹងឯងពុកម៉ែបងប្អូនហើយនិយាយទៅគឺអញ្ជើញមកលេងនៅក្នុងខែហ្នឹងចាមានខែគេហៅថាខែវស្សានិងខែប្រាំងយើងមកលេងនៅខែរបៀបវស្សាខែប្រាំងបន្តិចទៅណាចាព្រោះបើខែប្រាំងខ្លាំងខែ11អីប្រហែលជាទឹកលិចអស់ហើយវាអត់ស្អាតទេចាដល់ពេលខែប្រាំងអញ្ចឹងទៅឃើញទឹកវាអត់សូវច្រើនណាដល់អញ្ចឹងយើងឃើញថ្មដែលវាហូរចាក់ទឹកចុះមកហ្នឹងគឺ amazing មែនតើពុកម៉ែបងប្អូនចា Hi guys, do you think though that is really beautiful the Pranimut waterfall? The meaning also amazing. It means that was created by this universe. Yeah, because I feel strange about when I meet I come here the first time.Yeah, it's the first time. It's my first time, but I gonna come again someday because I like this place. And also when we have swimming, we swim there also nice. Yeah, like take a bath of the waterfall also good. Okay. ចាពុកម៉ែបងប្អូនជ្រោះព្រះនិមិត្តឬក៏ហៅម្យ៉ាងទៀតថាជ្រោះសុភមិត្តនេះគឺមានព្រំប្រទល់ភ្ជាប់នឹងខេត្ត2គឺខេត្តព្រះវិហារហើយនិងខេត្តស្ទឹងត្រែងប៉ុន្តែខ្ញុំឆ្ងល់ថាហេតុអីបើពីខេត្តស្ទឹងត្រែងមកតែ60គីឡូម៉ែត្រទេតែបើពីខេត្តព្រះវិហារដល់ទៅ100គីឡូម៉ែត្រដល់ចាហើយពិតជាអស្ចារ្យមែនទែនហើយទឹកជ្រោះហ្នឹងពុកម៉ែបងប្អូនដឹងអត់គឺហូរកាត់ទៅគេហៅប្រទេសឡាវគេហៅខេត្តចម្ប៉ាសាក់នៅប្រទេសឡាវហ្នឹងគឺ
ឈ្មោះថាជ្រោះខនបាក់ខេងគឺស្រដៀងគ្នាអញ្ចឹងចាស់ស្អាតប្រហែលបែបម្យ៉ាងម្នាក់ប៉ុន្តែជ្រោះខនបាក់ខេងនោះគឺជារបស់យើងតាំងពីទៅយើងបាត់បង់ទៅហើយចាព្រោះខនបាក់ខេងហ្នឹងខេត្តចម្ប៉ាសាក់ហ្នឹងចូលទៅប្រាសាទវត្តភូយើងពុកម៉ែបងប្អូនចាពុកម៉ែបងប្អូនប្រាសាទវត្តភូហ្នឹងក៏គឺជារបស់យើងដែរតែយើងបាត់បង់រាប់ជាច្រើនសតវត្សមកហើយតាំងពីសម័យរាប់សតវត្សមុននោះចាប៉ុន្តែក៏ស្អាតបែបម្យ៉ាងម្នាក់ដែរឥឡូវនេះនាងខ្ញុំដើរមកងូតទឹកណាពុកម៉ែបងប្អូនកន្លែងនេះកន្លែងយើងអាចងូតទឹកលេងបានចាអញ្ចឹងយើងដើរទៅងូតទឹកកន្លែងមិញគឺយើងអាចថតរូបយកផ្ដិតនៅទេសភាពស្អាតឥឡូវយើងដើរទៅកន្លែងងូតទឹកហើយបន្ទាប់មកទៀតនឹងស្រស់ស្រូបអាហារថ្ងៃត្រង់ចាRanimut waterfall that the water flow from the Mekong River in the rainy season the water high about 26 meter high are flowing from the Mekong River at the rainy season yeah so it's like the speed of the water flows so strong and fast at the rainy season it's so attractive view at this place it near like Love border between Love and Cambodia border yeah we can cross the border to the Champasak Lao at Lao yeah friends and this place I come for swimming or having bath and enjoy time with my friends yeah after that I gonna have lunch over hereចាពុកម៉ែបងប្អូនជ្រោះព្រះនិមិត្តនេះបើតាមឯកសារគឺបាននិយាយថាជាកន្លែងដែលទឹកទន្លេមេគង្គបានហូរធ្លាក់យ៉ាងគំហុកតាមថ្មដាដែលមានកម្ពស់រហូតដល់ទៅ26ម៉ែត្រនៅរដូវវស្សាចាកម្រិតទឹកទន្លេនឹងបន្តឡើងខ្ពស់ដល់ចំណុចអតិបរមាល្បឿនទឹកហូរលឿនខ្លាំងមែនទែនហ្មងណាចាហើយបង្កើតបានជាផ្ទាំងទស្សនីយភាពផ្សែងអាប់មើលទៅពិតជាមានភាពតាក់ទាញខ្លាំងមែនតែនតែបើតាមនាងខ្ញុំគិតណាបើយើងមកនៅខែវស្សាពេលដែលទឹកឡើងខ្លាំងពេកលិចថ្មអស់ហើយអត់ស្អាតទេពុកម៉ែបងប្អូនអញ្ចឹងយើងមកវាខែគេហៅថាខែ1ខែ2ខែ3ខែ4ចាអញ្ចឹងណាបានឃើញថ្មហូរមកទឹកស្អាតខ្ញុំគិតថាហូរពីទន្លេមេគង្គមកគឺទឹកមានតែរហូតណាមានទឹកអញ្ចឹងព្រោះហូរចាក់មកពីទន្លេមេគង្គវិញចាឥឡូវនេះនាំគ្នាអ្នកម្ដាយនាំគ្នាងូតទឹកហ្នឹងដល់ពេលដែល it's time for cheers time with my friend ណា yeah anybody enjoy swimming it's not really swimming take a bath yeah take a bath with waterfallអូខេពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវដល់ពេលទឹកអុយត្រជាក់មែនតើពេលហ្នឹងក្តៅនេះខ្ញុំគិតថាក្តៅរៀងព្រោះហាក់អត់ចង់មួយទេព្រោះមើលទៅគឺក្តៅហាក់ខ្លោចសាច់អូដល់ពេលចុះទៅសំនៅអាកាសធាតុបើសិនជារងាយើងងូតមិនកើតយើងញាក់អីមែនទេពុកម៉ែបងប្អូនចាដល់ពេលអាកាសធាតុបែបហ្នឹងយើងចុះងូតទឹកទៅត្រជាក់មែនតើទឹកជ្រោះត្រជាក់គឺអត់មានមានសេចក្តីសុខខ្លាំងណាស់បើចានិយាយទៅត្រឹមត្រូវណាស់បើយើងងូតបើខែត្រជាក់យើងងូតអត់បានទេត្រជាក់ខ្លាំងញាក់ដល់ពេលយើងងូតអញ្ចឹងអាកាសធាតុក្តៅហើយយើងចុះងូតទៅទឹកជ្រោះត្រជាក់ទៀតគឺមានសេចក្តីសុខមែនតើខ្ញុំគិតថាខ្ញុំចង់និយាយមកទៅក្តៅណាខ្លោចស្បែកអស់ហើយតែមានណាដល់ពេលចុះងូតទៅឡើងត្រជាក់ហើយសុបាយខ្លាំងណាស់ចាសុបាយខ្លាំងមែនតើអញ្ចឹងពីមុននាងខ្ញុំមិនសូវចូលចិត្តងូតទឹកជ្រោះទេតែឥឡូវហ្នឹងតាំងពីងូតមកសុបាយជុំគ្នាមិត្តភក្តិគឺចង់ងូតម្ដងហើយម្ដងទៀតតែម្ដងអត់ចង់ចេញពីទឹកទេប៉ុន្តែពេលវេលាមិនឲ្យផលគឺយើងត្រូវតែដល់ម៉ោងបាយល្មមឃ្លានចាអញ្ចឹងត្រូវទៅញ៉ាំបាយចា Hi guys, yeah, enjoy swimming time with us. It's not really swimming time. It's mean like to take a bath with us, okay? Take a waterfall bath with us.
Hey, bọn con được học nè, lời và toàn thì dương một tật lên bài hái, dương nhóm mồ dương nào ở làm thì tật máu là tầm liệt bầm pét rồi hái dương từ sro ngày tròn chàng chứng cho đọc từ từng học nè từ sro ngày tròn nơi tập trường planning bật dương nắng chà đây nên nhóm đào chlong mà hái mơ biểu dù được thang khỏi có sọc sạch dạng đây còn mong nhầm bài ngay. Okay, it's time for lunch guys. Yeah, after we got like exhausted from the water and feel so starving. Yeah, all the food and already ready and got a big view to see like a waterfall. Yeah, so let's enjoy it with us. ចាអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនាងខ្ញុំតាំងពីដើមរហូតដល់ចប់អរគុណច្រើននាងខ្ញុំនឹងទៅថតរត់យកនៅទាំងទស្សនីយភាពស្អាតស្អាតប្លែកៗតំបន់ទេសចរមកផ្សាយជូនពុកម៉ែបងប្អូនទាំងអស់គ្នាចាព្រោះនាងខ្ញុំចូលចិត្តមើលគេថាចំណីចក្ខុហើយសុខខ្មែរយើងសម្បូរទៅដោយកន្លែងដើរលេងគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតើចាសវណ្ណភូមិទឹកដីសវណ្ណភូមិពិតជាសវណ្ណភូមិមែនគឺមានសពបែបសពយ៉ាងទាំងអស់នៅស្រុកខ្មែរយើងនេះចាហើយ Okay guys, thank you for spending your awesome time watching my vlog all the time. I wish you all the best and hope to see all you again in my next video. Have a safe time with your family. Okay, bye bye and see you next time.